តែកូនចៅមានធម៌កតញ្ញូកូននឹងចេះធ្វើបុណ្យដែរហើយបើកូននឹងគ្មានធម៌កតញ្ញូទេសំបីមានឡានមានវីឡាមានដីប្រមាណកន្លែងដោយគ្មានចេះធ្វើបុណ្យអីឲ្យម៉ែឪទេតែគុណម៉ែគុណឪមិនដឹងហើយទៅធ្វើឯណាកើតដូច្នេះម៉ែឪនេះពិតជាមានគុណលើកូនខ្លាំងណាស់រស់រៀនមានជីវិតមកប៉ុណ្ណេះដោយសារណានាដោយសារឪពុកដោយសារម្ដាយទឹកដោះម្ដាយថ្លៃម្ដាយឪពុកខិតខំចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់ឲ្យរៀនឲ្យមានជីវិតមកទល់ប៉ុណ្ណេះដូច្នេះយើងជាពាក់គុណឪពុកម្ដាយខ្លាំងណាស់ទាំងអស់គ្នាញោមញាតជឿថាជាពាក់អីអត់រាល់ថ្ងៃមានជាពាក់បំណុលគេអីអត់បើមិនជាពាក់បំណុលគេទេចាំឆ្លើយជាមួយអាត្មាអ្នកខ្លះគេថាខ្ញុំមកគ្មានបានអីពីម៉ែពីឪទេដីខ្ញុំទិញលុយខ្លួនឯងផ្ទះខ្ញុំធ្វើលុយខ្លួនឯងគ្មានបានគេពីម៉ែទេណោះអាកពៅបានវាបានខ្ញុំអត់ឥឡូវយើងថាទៅរកស៊ីខ្លួនឯងទិញខ្លួនឯងចុះយើងបានដៃណាទៅរកស៊ីដៃហ្នឹងជើងណាជើងហ្នឹងបានពីណាមកជើងម៉ែជើងឪចែកឲ្យដៃម៉ែដៃឪចែកឲ្យឈាមយើងបានពីឈាមម៉ែឈាមឪចែកឲ្យឆ្អឹងយើងបានពីឆ្អឹងម៉ែឆ្អឹងឪចែកឲ្យដូច្នេះភាកហ៊ុនម៉ែឪនៅក្នុងនឹងអាដែលទោះបីយើងទៅរកស៊ីទៅធ្វើការបានលុយអ្នកណាឲ្យយើងរៀនមានចំណេះចេះដឹងនោះម៉ែឪផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរៀនតាំងពីយើងនៅក្នុងផ្ទៃនោះឪពុកម្ដាយប្រឹងតស៊ូថែទាំកាក់ថែរក្សាកឯងអើយមានផ្ទៃពោះឯងថែរក្សាពោះកុំលោកុំលោតកុំលើកធ្ងន់ទុកឲ្យខ្ញុំភារៈធ្លាក់មកលើឪពុកឯនេះដើររថ្នាំផងរលុយមកទំនុកបំរុងចិញ្ចឹមប្រពន្ធកូនហើយពេលដែលកូនប្រសូតឡើងមកភ័យអគ្នាកើតឡើងមកដើម្បីមានមាត់មានខោអាវត្រូវស្លៀកពាក់អញត្រូវបង្កើនកម្លាំងរទ្រព្យសម្បត្តិថ្ងៃដែលកូនប្រសូតឡើងនោះភ័យអូយភ័យគេថាឲ្យរត់ទៅតាមយាយនេះទៅតាមហោដាំទឹកហោដុតភ្លើងអាមុខប្រឡាក់សិតតែខ្ជុងហើយនៅតែអង្គុយបន់ព្រះលោកឲ្យសុខសប្បាយទាំងអស់គ្នាមកលោកស្រាប់តែលឺយំងាឡើងត្រេកអររំភើបណាស់ទោះបីក្រខ្សត់ក៏ដោយម៉ែនៅលើចក្រានពេលនេះឪពុកនឹងអ្នកអង្គុយថែភ្លើងមិនចេះដាំស្លចូលចក្រានហើយចេះដាំស្លហើយពេលហ្នឹងចេះដាំចេះស្លអស់អង្គទៅរអង្គទៅរអស់ទៅរអីដាំទឹកក្តៅឲ្យម៉ែផងរទឹកមកឲ្យម៉ែងូតផងហើយកតបម៉ែកតបកូនឪនឹងកងយកទៅបោកយកទៅលាងទៅញីទៅញក់គក់ផ្ទាល់ដៃហើយទៅធ្វើការគេមកព្រឹកផ្ញើប្រពន្ធទុកគេត្រឡប់មកវិញថ្ងៃអាសៀលបានត្រីបានបន្លែបាននំអីមួយដោតដើរសិតទៅរត់មកតម្លាក់ព្រុសមើលអង្គក្នុងទៀងអស់ហើយរត់ទៅរអង្គទៀតមើលទឹកអស់រត់ទៅរទឹកដាំស្លបចុកម៉ែបចុកអីតម្រាំយើងរស់រៀនមានជីវិតស្រុកក្រខ្សត់តោកយ៉ាកលំបាកវេទនាមិនដឹងគាត់ធ្វើបាបយ៉ាងណាខ្លះអ្នកខ្លះរស៊ីកេងកັບលឹបខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃឲ្យតែបានលុយមកចិញ្ចឹមកូនបាបបុណ្យអីទុកម្ដុំសិនណាញោមមើលឃើញដែរដើម្បីកូនរស់ម៉ែឪសុកចិត្តលះបង់សពយ៉ាងប៉ុន្តែម៉ែឪខ្លះអាភ័ព្វដោយលោកតាពេជ្រសុខាស្មូតក្នុងលបើកប្រែតម៉ែឪរស់នៅប្រឹងព្រោះកូនដល់តសូនបាត់ស្ងាត់សង្ខាមិនបានមកកើតជាមនុស្សមិនបានមកកើតជាទេវតាស្រាប់តែកើតជាប្រែតបាក់ពោះកហេតអត់អាហាររីឯកូនវិញគិតតែផលទីបំផុតអត់មានកូនឯណាមកជួយទៅវិញទាំងពោះទៅទេណាញោមកំសត់ណាស់ដូចចូលសេដ្ឋីមួយសម័យព្រះដើររកកូនអញ្ចឹងរយរកូនអញនៅឯណារមិនឃើញសោះទ្រព្យសម្បត្តិអញស្លាប់ទៅនៅលើដៃកូនទាំងអស់ដល់ទៅរមិនឃើញទៅដល់ក្រុងរាជក្រឹសទៅបង្ហាញខ្លួនឲ្យស្ដេចអជិតសត្រូវឃើញអជិតត្រូវសួរថាណែឯងជាអ្នកបួសហ៎ថាអត់ទេខ្ញុំជាប្រែតហើយប្រែតនឹងជាស្អីទៅថាប្រែតនឹងពីមុនមនុស្សដូចតែគេអញ្ចឹងប៉ុន្តែខ្ញុំវាមិនជឿបុណ្យមិនជឿបាបបានមកកើតជាប្រែតហើយខ្ញុំដើររកកូនខ្ញុំអត់ចំណីអាហារទ្រព្យសម្បត្តិខ្ញុំនៅលើដៃកូនទាំងអស់ខ្ញុំទៅរកកូនក្រែងលោកបានមួយម៉ាត់អើហើយចុះកូននៅឯណាគេលែងនៅស្រុកនឹងហើយគេរូបផ្ទះបាត់អស់ហើយទៅដើររកគេឮថាទៅនៅស្រុកអន្តកវិន្ទនគរអញ្ចឹងលោកទៅរកគេចុះរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកប្រាប់ខ្ញុំម្ដងទៀតប្រែតនោះបាត់សមោលពីនឹងទៅដើររកកូនរកពីភូមិមួយទៅភូមិមួយមិនឃើញសោះ បែកគំនិតដើររកតាមវត្តរកតាមវត្តមិនឃើញទៀតបែកគំនិតដើររកតាមរោងបុណ្យស្រាប់តែរយូរយូរយូរខែឃើញរោងបុណ្យមួយធំអញ្ចឹងស្រាប់តែឃើញកូនខ្លួនឯងអើកូនអញតើអូផ្ទះកូនអញធំណាស់កូនអញធ្វើបុណ្យអូយមនុស្សមកច្រើនណាស់ក៏ក្រឹកក៏ក្រែងអណាស់អណាស់បានកូនធ្វើបុណ្យឲ្យខ្មោចម្ដាយខ្មោចឪពុកត្រេកអរយកតែមែនតែនដល់ទីបំផុតចប់បុណ្យទៅខ្មោចឪពុកយំដដែលអង្គុយយំតបើមក្បាលជង្គង់រៀបរាប់ពីការកំសត់ហើយអាម៉េចបានជាយំកូនគេដូរសាសនាបាត់ហើយកូនគេដូរលទ្ធិហើយគេដូរទស្សនៈគេដូរជំនឿហើយគេធ្វើបុណ្យនោះគេធ្វើបុណ្យមែនប៉ុន្តែគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេទេគេជលកែវគេជលអីហ្នឹងមិនដឹងអស់ប្រមាណកតិនទេប៉ុន្តែខ្មោចឪពុកម្ដាយគ្មានបានអីមួយម៉ាត់ព្រោះគេមិនបានចូលមកឧទ្ទិសវេដាបាំងស្កូលអីទេម្ល៉េះហើយខ្មោចឪពុកអត់អាដែលញោមមើលឃើញដែរលំបាកទៅវិញទៅទេទៅទាំងពោះទៅទេបាននឹកឃើញដល់អាជាតិសត្រូវផ្ដាំក៏បានទៅប្រាប់អាជាតិសត្រូវអាជាតិត្រូវក៏ធ្វើបុណ្យឧទ្ទិសឲ្យទៅហើយបានឧទ្ទិសឲ្យទៅបានហៅប្រែតអនាថាទាំងឡាយមកទទួលបុណ្យប្រែតនេះបានរួចពីកំណើតប្រែតមកកើតជាមនុស្សទេវតាដោយសារណានាថាដោយសារអ្នកដតីគេធ្វើឲ្យទេចុះកូនខ្លួនឯងយ៉ាងម៉េចដែរនឹងហើយបើសង្ឃឹមកូនពោះទៅទេមកពីអីនឹងហើយធរអាមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងជោគវាសនាខ្លួនឯងមិនស្វែងស្ដាប់ធម៌ទេសនាធ្វើបុណ្យអស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចម៉ែឪនៅតែអត់ទទួលបានឆ្ងាញ់តែមាត់អ្នកនៅរស់ចឹងញោមប្រយ័ត្នណាញោមណាធ្វើបុណ្យកុំឲ្យឆ្ងាញ់តែមាត់អ្នកនៅរស់អញ្ចឹងធ្វើម៉េចទី1ចូលប្រគេនផ្ទាល់ទី2ឧទ្ទិសខ្លួនឯងទី3អ្នកស្លាប់នោះទទួលអនុមោទនាបានហើយហើយបើយើងមិនបានចូលឧទ្ទិសចូលប្រគេនផ្ទាល់ទេអាឡ័យទៅជប់លៀងតែគ្នាឯងអាហ្នឹងហើយឆ្ងាញ់តែមាត់អ្នកនៅរស់នោះហើយបេះដូងបុណ្យនៅប្រវែងហ្នឹងសោះប្រហែល5នាទីឬ10នាទីកុំឲ្យខានកន្លែងហ្នឹងបានលើកឡើងថាម្ដាយឪពុកខិតខំប្រឹងព្រោះកូនរហូតមកដល់ពេលនេះញាតិញោមទម្រាំយើងរស់រៀនមានជីវិតគាត់តស៊ូលំបាកណាស់។